បានខំប្រឹងប្រែងបំពេញនៅទៀនសពគ្រប់បែបយ៉ាងទាំងអស់ហើយចំពោះការធ្វើបុណ្យនេះមិនលើកទី1ទេច្រើនលើកណាស់មកហើយប៉ុណ្ណាដូចជាលោកគ្រូចៅអធិការដែលព្រះអង្គមានសង្ឃការរួចហើយថាគាត់បានធ្វើបុណ្យកឋិនទានបុណ្យកច្ឆៃ4នោះថាញឹកញាប់តែទៅហើយក្នុងពេលនេះគូនចៅប្រុសស្រីទាំងអស់ក៏បានប្រពធ្វើជូនគាត់នឹងបន្តទៅទៀតមុននឹងចាប់ដើមប្រពន្ធនៅកម្មវិធីដែលកូនចៅប្រុសស្រីបានសុំកមាទោសហើយនឹងជួលនៅសំភារៈទាំងអស់នេះខ្ញុំករណាក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិមានគុណពុទ្ធគុណពធនិងគុណសង្ឃដែលជាកសិនស័ក្តិសិទ្ធិថែរក្សាទឹកដីពិភពលោកទាំងមូលក៏ដូចជាទេវតាឆ្នាំចាស់និងឆ្នាំថ្មីព្រមទាំងរុករណតាម្ចាស់ទឹកម្ចាស់ដីភូមិករនិងកហេមធរនេះជាកសិនស័ក្តិសិទ្ធិថែរក្សាទឹកដីលើពិភពលោកទាំងមូលក៏ដូចជាទេវតាមួយម៉ឺនលោកធាតុជាពិសេសបំផុតគឺទេវតាដែលថែរក្សានៅវត្តជូតនារាមស្ថិតនៅក្នុងក្រុងប្រុងទីក្រុងញូវយ៉កណាទាំងមូលណាដែលលោកមានភ្នែកទឹកទៅជាទឹកបាត់អីថ្ងៃនេះញោមឧបាសិកាហ៊ានកូនចៅប្រុសស្រីទាំងអស់បានប្រពន្ធធ្វើជាពិធីបុណ្យសង្ឃទានបច្ច័យ4ដាក់យុគតវេទីនិងបុណ្យចម្រើនបច្ចុប្បន្នបុណ្យទក្សិណាទុគតិយណាសម្រាប់ជូនចំពោះញោមដែលមានបច្ចុប្បន្នរស់នៅផងសម្រាប់ជូនដល់លោកឪពុកដែលបានធ្វើកាលកិរិយាទៅផងចឹងដូច្នេះហើយសូមវត្ថុស័ក្តិសិទ្ធិទាំងអស់នោះជួយដឹងជួយលើហើយជួយឲ្យពោឲ្យជ័យសរីមង្គលវិបុលសុខចម្រើនគ្រប់ប្រការកើតមានដល់ញោមឧបាសិកាហ៊ាននិងកូនចៅប្រុសស្រីហើយនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយមកពីទីជិតទីឆ្ងាយខ្វល់ខ្វាយរួមរួមជួយឧបត្ថម្ភកពីកម្មវិធីបុណ្យឲ្យបានយ៉ាងឧឡារិកក៏គឺក៏ក្រែងចាប់ពីពេលថ្ងៃនេះរហូតថ្ងៃស្អែកហ្នឹងសូមឲ្យញោមសោកពុទ្ធចៅប្រុសស្រីនិងញាតិញោមពុទ្ធបរិស័ទទាំងអស់បានទទួលនៅពុទ្ធពរទាំង4ប្រការទី1អាយុសូមឲ្យមានបច្ចុប្បន្នអាយុយឺនយូរជាងរាប់រយប្រវស្សាទី2វណ្ណៈសូមឲ្យមានពណ៌សម្បូរកាយឆើតឆាយល្អស្រស់បំព្រមគួរជាទីពេញពេលរមិលមើលទី3សុខៈក៏សូមឲ្យបានសុខកាយសប្បាយចិត្ត
អត់មានទុកគួយអ្វីចូលវិបៀនសុខទាំងពីដេកសុខទាំងពីដើរសុខទាំងពីធ្វើដំណើរដល់ផ្លូវចិត្តផ្លូវឆ្ងាយសុខទាំងយប់សុខទាំងថ្ងៃគ្រប់ពេលវេលាទី4ពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាប្រាជ្ញាគ្រៀវក្លាអង់អាចមោះមុតគ្រប់ពេលគ្រប់វេលាទាំងអស់ពរទាំង4ប្រការសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិពីបញោមជាម្ចាស់ទៀតប្រធានដល់បុណ្យប្រពងញាតញោមពុទ្ធបរិស័ទទាំងអស់មានសេចក្តីប៉ុនប៉ងបំណងប្រាថ្នានៅសម្បត្តិណាពូណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកុំបីអធានឡើយសូមអនុមោទនីសូមអនុមោទនីដើម្បីសុំកមាទោសដល់ញោមឧបាសិកាហ៊ានទាំងអស់គ្នាសូមអនុមោទនីសូមជូនចៅប្រុសស្រីទាំងអស់មេត្តាថ្វាយបង្គំដោយយកចិត្តទុកដាក់ចំពោះលោកអ្នកបណ្ដាយឲ្យបាន3ដងទាំងអស់គ្នាខ្ញុំសូម1ពីអោបីជឿណាបងឧបាសិកាកំស្រីស្មូតដើម្បីឲ្យកូនចៅស្ដាប់អំពីការសុំកមាទោសជូនម្ដាយដូចតទៅបងណាសុំមិនតែជឿចាំខួយខួយចាំផ្ទៀងតាគៀកស្ដាប់អត្ថន័យក្នុងការស្មូតរបស់មីងគឺមានអត្ថន័យខ្លាំងសារយ៉ាងណាគឺខួយយកទៅពិចារណាណាសូមអនុមោទនីបបិនមេតាងេយនឹងបៃតាកូននឹងខ្លោចផ្សាពេញអំបាយតាំងពីកូនកើតមានរូបកាយលោកតែងខ្វល់ខ្វាយអើយថែរាំងសាអងអោមកចាំងខ្លៃអើយវិសែនុនលោករងទុកធ្ងន់ពន់ពេកណាលោកខំបីបាត់កូនស្ងួនភ្ងៀងពុំអាចបរនាងអើយឲ្យអង្គបានហេតុនេះកូនសោមេកងអញ្ជលីលើកហាត់ទាំងពីបន្ទុនប្រានគូរុបបាទាព្រាំងផ្សេងផ្សានទុំខំប៉ុន្មានណា
អើយសូមប្រណីអ៊ីអចាំងអើយកាលកូននេះអើយត្រហូយំលោកស្ទូមកថ្នមត្រកងបៃច្រៀងបំពេកូនតើយប្រំប្រៃដើយចាត់មេត្រីអើយប្រេកូនណាមាត់ទឹកមោទេអើយលាមុខផងនឹងគ្រឿងសៅមងផងនេះនេះលោកចាប់លោកកម្មលោប្រវាលៀងដោយហាត់ថែអើយអត់ចិនចំបបិតអ្នកមតាយេមានកាំងរណាបៃតាមានគុណវិសាលំកូនសូមគោរពព្រះគុណធ្ងន់សូមព្រះសោភ័ណ្ឌបានខ្សែមខ្សាហើយទីកូនសូមេអើយអត់ទឹងផលដំកល់ចេតនាដោយខ្លាទៀនសរភាពនីតាកូនបានសាងធ្វើប៉ុន្មានអើយជូនទៅលើសូមលោកតទួលេអើយដោយសោមនងចាត់កូនត្រង់ស្មំចាំពូជាអង្គដោយ
កូនបានពលពីងសច្ចំសូមជូនទៅលោកអើយគ្រានេះអសូមអនុមោទនីសូមកូនថ្វាយគុំអ្នកបងប្អូនបីដងទាំងអស់គ្នាម្ដងទៀតថ្វាយរួចហើយសូមកាន់សាដកចូលទៅជូនគាត់ណាទីមួយយើងលើកខោអាវជូនគាត់ទាំងអស់គ្នាណាមានបច្ច័យមានលុយមានកាក់អីដាក់នៅកន្លែងខោអាវហ្នឹងទៅបងណាជួយទៅជូនគាត់1 2 3 ឡើងសិនកាន់សាដកតទៅទៀតម្នាក់មួយហើយទាំងអស់មកសំភារៈទាំងអស់ហ្នឹងគឺជូនគាត់ទាំងអស់ហើយជួបប្រឡងកាត់ទៀតកនអីទៀតណាចាំរាប់គ្រប់3ចម្លែក1 2 3បាទលេងអគុយចាពះកាត់តទៅទៀតដើម្បីចាំទទួលពរពីកាត់ជូនពរខ្ញុំសិនមូលហេតុអីបានធ្វើបុណ្យថ្ងៃនេះជូនបងដែរខ្ញុំសូមលើកដៃថ្វាយបង្គំដល់អ្នកមានគុណថ្ងៃនេះកូនស្រីទាំង6នាក់ព្រមទាំងកូនម្សៅនិងកៅបានមានចិត្តត្រាស់ថ្លានឹងធ្វើបុណ្យបច្ច័យអូនជូនអ្នកម្ដាយកូនបានគិតថាអ្នកម្ដាយបានចាំកូនមកជាយូរណាស់ហើយហើយកូនទាំងអស់គ្នាបានធំពេញវ័យបានរៀនសូត្រចេះដឹងមានក្រុមគ្រួសាររៀនរៀនខ្លួនហើយក៏មានអ្វីនឹងតបសងគុណអ្នកម្ដាយវិញទេមានតែកសលផលបុណ្យដែលកូនមាននៅក្នុងជាតិនេះសូមអោយកសលផលបុណ្យដែលកូនមាននៅជាតិនេះសូមរួមទៅនឹងអនាគតជាតិជាមួយនឹងអ្នកម្ដាយតទៅទៀតហើយកូនក៏គ្មានអ្វីនឹងតបស្នងសងគុណទៅអ្នកម្ដាយវិញទេមានតែកសលផលបុណ្យហើយព្រមទាំងពោជ័យដែលកូនទាំងអស់មានគឺអាយុវណ្ណៈសុភៈវិលៈកំបីខណ្ឌហើយសូមអោយម៉ែប្រាថ្នាសេចក្តីណាឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាទៅតាមហ្នឹងអើអូសាធុសាធុណានិយាយបានល្អណាស់បងណាកំរងមានកូនណានិយាយបានអញ្ចឹងណាបងទេដល់ទាំងអស់គ្នាសូមតបបានជូនពរបានមានពាក្យសម្ដីផ្សាផ្សងចេញពីបេះដូងទាំងអស់គ្នាឲ្យគាត់បានដឹងបានឮហើយគាត់ត្រង់បានក៏គាត់ញប់ញួរនៅក្នុងហរតីបេះដូងគាត់នឹងធ្វើឲ្យគាត់ហើយហៅថារំជួលណារំជួលដោយសារសុបាយខ្លាំងពេកមិនយំយំដល់បីអីទេដល់ឲ្យសុបាយរំជួលខ្លាំងពេកហាក់បីដូចជាអន្តែសរសេតទៅលើហាអនភិលីអាកាសនោះដូច្នេះឲ្យទុកបានដោយសារសុបាយខ្លាំងពេកអញ្ចឹងឥឡូវនេះកូនចៅក៏បានមានប្រសាសន៍ចេញពីបេះដូងរួចហើយអញ្ចឹងសូមញោមមានប្រសាសន៍ឆ្លើយតបជាមួយកូនចៅតទៅទៀតអើកូនបានសុខៈរៈមបៃឃ្លៀងឃ្លាតឡើយរំជួលកូនសុខសុបាយព្រោះម៉ែទាំងគួនដើរស្មោះអើកូនបានខ្ពងខ្ពស់តរៀងទៅសារៈនៅក្នុងក្នុង